ញើសំពីមិនទៅញ៉ាំញ៉ៃដើមយើងហ៎ប្រាប់មកញើសំពីអ៊ីនឹងសោះឈ្គូតែយើងមិនញ៉ៃដើមនឹងឯណាណាបើសំពីអញមិនញ៉ៃមិនទៅគេប្រាប់យើងហ៎គេថាសំពីឯងញ៉ៃពីយើងហើយចុកបើពាក្យស្ងប់ចិត្តចាញ់ស្ងប់ចិត្តសិនស្ដាប់គ្នាបាក់ស្រាយណាខ្ញុំស្ដាប់អីទាំងអស់ខ្ញុំសោកស្ដាយណាដែលធ្វើមិត្តភក្តិសំពីឯងអ៊ីខ្ញុំញ៉ៃដើមទៅសោះធូរដូចមានលឿងធំដុំណោណោសារភាពឯងញ៉ៃសំពីនឹងមិនទូទោះនឹងមិនកាកៃអើយយើងមិនមែនល្អនឹងឯងចង់ជីឲ្យគឺជីតែយើងមកខ្វល់អសោថាញ៉ៃយ៉ាំយើងល្អញ៉ៃឡាខ្នោញ៉ៃឲ្យយើងនេះសិតទៅដាតិប្រោះតិឈ្មោះហាញ់មើលកាត់មើលសាមអត់អ៊ីហើយដើតិប្រោះតិឈ្មោះមែនឲ្យខ្ញុំញ៉ៃនឹងមកឬក៏ចោលខ្ញុំនេះញ៉ៃថានឹងឯងល្អដូចទេវតាជីមិត្តភក្តិនឹងគ្នាយូរឯងខ្ញុំមិនដឹងសោះថានឹងឯងជ្រឹកថប់អញ្ចឹងមិនដឹងថាសំពីឯងទៅជ្រឹកអញ្ចឹងអញ្ចឹងខ្ញុំគ្មានថ្ងៃរត់ទេសម្រាប់ក៏អត់ទៅខ្ញុំវល់ទៅចិនមកខ្ញុំមកអើខ្ញុំគុំទៅទៅឯងតែខ្ញុំសុំផ្ដាំគុំនិយាយដើមខ្ញុំទៀតតែសំពីឯងនិយាយដើមខ្ញុំទៀតនឹងថាមិនដៃបាក់ខ្មែង5ហើយអ៊ីនៅតប៉ែតែចិនតាក់ខ្ញុំមកខ្ញុំឆ្លងអើខ្ញុំគុំទៅចាញ់ឯងតែខ្ញុំនិយាយហើយនិយាយទៀតគុំនិយាយដើមខ្ញុំអូនសំពីគេចាញ់ទៅហើយហ៎ណ៎ណ៎ប្រាប់ញ៉ៃមែននេះសំពីតែមិនភាក់ខ្ញុំតអើស្រីល្អណាស់មិនភាក់មកលេងដល់បន្ទប់តែចាឆ្ងាយហ៎នៅតប៉ែចាក់ខ្ញុំប្រងព្រលីហ៎និយាយដើមខ្ញុំឡងហើយដល់ខ្លួនឯងវិញមិនប្រងមកដល់បន្ទប់បងរឿងចិត្តមកម្លេះគេខឹងអស់ហើយចូលណាដឹងបងលឺថានាងសើចចាញ់ទៅហើយអើបើឈើជីបែកាហើយបែដងតោនមន្តប៉ាសពញ៉ាំឲ្យមានលុយ100នឹងប៉ាយ៉ាងម៉េចមានតែអូនឯងនឹងប៉ាបងអ៊ីប្រអីកាន់ម្លេះមួយឆ្នាំនេះយ៉ាងម៉េចណាគូបែក៏បែទៅខ្ញុំស្ដាយទេម៉ាស្រីក៏ត្រូតអូបែមួយសាមួយម៉ាំខួរតែម៉ាប់លើចាចេះហ៎អូនសំភីគេចាញ់តោអស់ណៅចាញ់អស់ហើយគូនេះបងប្អូនបែមួយសាមួយមកបានខ្ញុំអត់ញ៉ាំសពអងក្លៀនចង់ងាប់ហឺបងគ្មានលុយសំបីទី100ខ្មែរបងធ្វើម៉េចតអូនអឺអាប្រនេះក្រលហានតិចបាក់បែគ្នាបងគ្មានលុយខ្ញុំស្ដាប់តែម៉ាប្រអត់លុយចេះអោបើស្លាញ់រួត្រីលុយតើរួអ្នកមានតតើបែអោម៉ាសងសាជុះជុះអោអូសំបីទីលុយមួយលុយគ្មានអត់ខ្ញុំស្ដាប់ម៉ាកតចាំឲ្យខ្ញុំស្ដាប់តតយូអោលោកអើយបងប្អូនខ្ញុំចង់បានសងសាអ្នកមានណានេះបានសងសាអ្នកមានខ្ញុំមិនដឹងសុបាយចិត្តយ៉ាងណាទេមើលតអោស្ដាប់ចិត្តណាមានអាមត់ភ័ក្រនិយាយដើមខ្លួនឯងនិយាយរឿងល្អល្អមិននិយាយទេនិយាយរឿងអាក្រក់ក្រក់អត់បានហ្មងអាឆ្ងាញ់អឺសំឡាញ់គ្នាសំញ៉ាំផងមកទៅចាញ់ឆ្ងាយខ្ញុំលេងចូលជាមួយនឹងឯងហើយនឹងសំពីអាគ្នាសំទោសណាស់នឹងកន្លងគ្នាញ៉ៃលេងទេយកគ្មានអីទៅជួយនឹងឯងទេទៅចាញ់ណាសំភីគ្នាដឹងក៏មេណាអខអេដូចសាឃើញដោះគូដឹងអើបើចង់ញ៉ាំឡើងមកចាំខ្ញុំឲ្យញ៉ាំខ្លះដោះគូជូរហេ9ឆ្កាអស្ចារ្យមកនៅសាយអើយអើឆ្ងាញ់ចឹងណាបងខ្ញុំទិញមកច្រើនមកអត់ទឹកដោះគូជូរហេ9ឆ្កាសាហាវហ្មងទឹកដោះគូជូរហេ9រសជាតិអែមទឹកដោះគូជូរហេ9ស្មោះជាការសូមខ្ពស់ធ្វើឲ្យឆ្អឹងលូតលាស់បានល្អទឹកដោះគូជូរហេ9សម្បូរវីតាមីន A ជួយដល់ការចងចាំរបស់កុមារនេះសាឡាយវ៉ាវរង្វាន់100,000ណូអង្គរខ្ញុំសើរង្វាន់ពីទឹកដោះគូជូរហេ9នោះចាទឹកដោះគូជូរហេ9មានរង្វាន់ប៉ិតណាបងអូនទឹកដោះគូជូរហេ9មាន3រសជាតិនេះគឺជាតំពាំងបាយជូរនេះរសជាតិស្តាប់
បរីហើយនេះគឺជេក្រូណាចានេះគឺចំណាំមានសាហេ109សម្រាប់ពុកម៉ែបងប្អូនចង់កំងទៅអស់គូជួហេ9យកទៅញ៉ាំឬយកទៅលក់បន្តសូមទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោម